ស្វាគមន៍មកកាន់ Channel YouTube Online Sport TV ខ្សែការពារស្ពឺថាត្រូវតែឈ្នះបាសេឡូណាតូតិនហាមត្រូវតែបដូរបាសេឡូណាក្នុងក្របខ័ណ្ឌ Champions League នៅ Wembley ថ្ងៃពុធទី3តុលានេះបើតាមការអះអាងពីខ្សែការពារ Danny Rose របស់ស្ពឺតូតិនហាមបានចាញ់ Inter Milan 2-1 នៅក្នុងការប្រកួតបោកឆាររបស់ពួកគេបន្ទាប់ពីរបូត2គ្រាប់នៅ5នាទីចុងក្រោយរ៉ូសបាននិយាយថាយើងទាំងអស់គ្នាមានការខកចិត្តយ៉ាងខ្លាំងពីរបៀបលេងក្នុងការប្រកួតជាមួយ AC Milan បានបញ្ចប់យើងត្រូវឈ្នះហើយយើងដឹងយ៉ាងច្បាស់ថាយើងបានបង្ហាញថាយើងអាចធ្វើវាបាននៅនាទីដែលយើងកំពុងឈ្នះបរាជ័យក្រោមស្នាដៃ Inter គឺជាការចាញ់3លើកជាប់គ្នាសម្រាប់ Spurs តែចាប់តាំងពីពេលនោះមកពួកគេទទួលបានជ័យជំនះ3ប្រកួតជាប់គ្នាដើម្បីឡើងដល់ចំណាត់ថ្នាក់លេខ4នៅ Premier League និងឈានដល់ការប្រកួតជុំទី4 Carabao Cup អរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV